អ្នកខ្លះថាខ្ញុំប្រកាន់បុរាណចឹងទៅ ស្អីហ្នឹងក៏បុរាណ បុរាណខុសធោខុសវិន័យអីអីហ្នឹងក៏ចេះតែទៅតាមបុរាណហ្នឹង អត់មានគិតរឿងយកធោរឿងវិន័យជាធំ។ អញ្ចឹងបានថារឿងអ្នកបួសនេះ គឺត្រូវយកធោយកវិន័យជាធំ យកប្រត្រៃបិដកជាគោល មិនមែនទៅយកអីជាគោលទេ។ ប៉ុន្តែមិនមែនយកប្រត្រៃបិដកជាគោលហ្នឹងទៅបំបិតចោលវប្បធម៌ប្រពៃណីខ្មែរទេ គឺបានន័យថា បើវប្បធម៌ប្រពៃណីណាដែលមិនជំទាស់នឹងធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធ នឹងធ្វើទៅអត់មានខុសអីទេ ធ្វើទៅថែរក្សាទៅ ខ្វះណាស់ហើយដែលវប្បធម៌ប្រពៃណីល្អល្អដែលវាអត់ខ្ទាស់នឹងធម៌នឹងវិន័យ ហើយយើងមិននាំគ្នារក្សា យើងទៅចង់រក្សាតែរបស់ណាដែលថាប៉ះពាល់នឹងធម៌វិន័យ ហើយមិនត្រឹមត្រូវតាមធម៌ មិនត្រឹមត្រូវតាមវិន័យ ហើយវាមិនបានជាប្រយោជន៍ច្រើនទៀត នាំឲ្យតែកើតមិច្ឆាទិដ្ឋិ អានឹងយើងចូលចិត្តរក្សាណា ពីព្រោះយើងវាបានប្រយោជន៍ដល់ខ្លួនយើង។ តាមពិតហ្នឹងវាមិនមែនដោយសារតែយើងចង់ថែរក្សាវប្បធម៌ប្រពៃណីប្រមាណទេ តែដោយសារតែវប្បធម៌ប្រពៃណីហ្នឹងវាបានប្រយោជន៍ដល់ខ្លួនយើង វាបានប្រយោជន៍ទៅដល់បពពួកយើង។ អញ្ចឹងយើងចេះតែថា ពេលតែមានគេនិយាយពីរឿងវប្បធម៌ប្រពៃណីមក នាំគ្នាច្រឡោត នាំគ្នាខឹងគេថាគេហ្នឹងជាអ្នកប្របាត់វប្បធម៌ប្រពៃណី។ រឿងវប្បធម៌ប្រពៃណីនេះ អ្នកណាដែលកើតមកក្នុងស្រុកខ្មែរជាកូនខ្មែរនឹងស្រឡាញ់ដូចតែគ្នានឹង ហើយយើងនឹងមិនប្រុងតែយកវប្បធម៌ប្រពៃណីនឹងទៅស្រឡាញ់តែឯងហ្នឹងឯង ឬក៏ថាទៅរក្សាទុកតែឯងហ្នឹងឯង មកឲ្យមិនចែកសេចក្តីស្រឡាញ់នឹងដល់គេខ្លះផង ចែកការថែរក្សាវប្បធម៌ប្រពៃណីនឹងដល់គេខ្លះផង ចែកដល់គេស្រឡាញ់ខ្លះទៅ ហើយហួងហែងស្រឡាញ់តែឯងហ្នឹង ប្រទេសមួយហ្នឹងមិនមែនប្រទេសខ្លួនឯងតែឯងមួយឯណា វប្បធម៌ប្រពៃណីហ្នឹងក៏មិនមែនវប្បធម៌ប្រពៃណីតែឯងតែមួយក្រុមគ្នាឯងហ្នឹងឯណា។ តែតាមសេចក្តីពិត ដល់ពេលយើងមើលទៅឲ្យជ្រៅ មិនមែនចង់រក្សាម៉ាទេ គឺចង់បានការរក្សានៅផលប្រយោជន៍ ពីព្រោះវប្បធម៌ប្រពៃណីហ្នឹងផ្ដល់ផលប្រយោជន៍ឲ្យបាន នាំគ្នាថែរក្សា។ ចឹងបានយូរយូរទៅ វប្បធម៌ប្រពៃណីណាដែលមិនបានផ្ដល់ផលប្រយោជន៍ឲ្យមនុស្ស មនុស្សលះបង់ចោល វប្បធម៌ប្រពៃណីណាដែលតែងតែផ្ដល់ផលប្រយោជន៍ឲ្យមនុស្ស មនុស្សថែរក្សា អានឹងវាអញ្ចឹងទេ រឿងវប្បធម៌ប្រពៃណីនោះ។ ចឹងបានក្នុងនាមជាអ្នកបួស មិនមែនយកកាន់ធម៌កាន់វិន័យ មិនមែនកាន់យកវប្បធម៌ប្រពៃណីនឹងជាធំទេ គឺកាន់យកព្រះត្រៃបិដកជាគោល កាន់យកបត្រៃបិដកនឹងជាធំណែ។ បើកាលណាតែមានបត្រៃបិដកជាគោល អញ្ចឹងអ្វីអ្វីក៏ដោយ ការប្រព្រឹត្តការបដិបត្តិ មិនថាវប្បធម៌ មិនថាប្រពៃណី មិនថាស្អីស្អីក៏ដោយ ត្រូវតែសមស្របទៅតាមបត្រៃបិដក ទៅយើងអ្នកបួសនឹងឯងជាអ្នករក្សា ហើយវប្បធម៌ប្រពៃណីទីប្រពៃណីដទៃទៀតដែលមិនសមស្របទៅនឹងធម៌និងវិន័យនឹង យើងកុំធ្វើទៅ។ បើធ្វើទៅឲ្យខុសធម៌ខុសវិន័យ យើងជាអ្នកបួសកុំធ្វើ។ គេដែលជាកុហកក៏គេធ្វើ វាអត់មានតោះខុសអីទេ រឿងគេកុហកមានធម៌មានវិន័យអីត្រូវរក្សាដោយយើងច្រើនបែបអ្នកបួសនេះទេ។ អញ្ចឹងកុហកគេមានច្រើនជាងយើងអ្នកបួសណា គេអាចធ្វើបាន គេអាចរក្សាបាន ហើយយើងអ្នកបួសអីចង់រក្សាតែឯងនោះ មិនកើតទេ។ អញ្ចឹងថែជួយគេរក្សានឹងផង។